សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Pitech ហើយនេះគឺជា screen របស់ iPhone 5ឬក៏ iOS screen នឹងយើងអាចបង្ហាញនៅលើ computer បានគឺវាមានលក្ខណៈរស់រវើកចឹងមកនិយាយទៅគឺវាយើងមិនបាច់ចាំប្រើខ្សែទេគឺយើងអាចបង្ហាញ screen ទៅលើ computer បានឬមួយក៏យើងប្រើក៏បានដែរតែខ្ញុំចូលចិត្តអត់ប្រើខ្សែវាល្អជាងពួកពេលយើងលេងហ្គេមលេងអីស្រួលមើលបង្ហាញ screen ទៅលើ computer យ៉ាងឃើញហើយនេះហើយយើងប្រើជាមួយនេះកម្មវិធីដែលមានឈ្មោះថា Reflector 3វិធីតឡើងនិយាយទេហើយវិធី download ខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយវិធីតឡើងគឺស្រួលឥឡូវខ្ញុំរក file សិនចាំតិចនេះគឺ file យើងតឡើងកុំព្យូទ័រតាមកុំព្យូទ័ររបស់យើង Windows ប្រភេទ64 bit នេះយើងតឡើង setup នេះ MSI ពេល setup ចប់វាចេញ logo នេះអញ្ចឹងយើងចូលឬ option មកយក open file location អញ្ចឹងប៉ុណ្ណឹងហើយយើងទាញនេះដាក់ឬក៏ copy file នេះ reflector3.exe ទាញមកដាក់ត្រង់កន្លែងហ្នឹងមកទាញចេះមកនេះហើយ reflect វា continue តែដោយសារខ្ញុំកំពុងតែបើកខ្ញុំវាអត់ដែរហើយស្នូនញ៉ែបង្ហាញ screen ដោយងាយងាយទាំងបើសិនជាអ្នកទាំងអស់គ្នាចង់បានកម្មវិធីនេះយកទៅប្រើជាមួយនឹង Windows របស់យើងកុំភ្លេច download នៅ link ខាងក្រោមវីដេអូហ្នឹងហើយធ្វើតាមការណែនាំរបស់ខ្ញុំមិញហ្នឹងគឺជាការស្រេចអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ